ហើយដល់ពេលកម្រិតទៅតាមនឹងហើយចូលទៅមកឃើញស្ថានភាពយុទ្ធធរដល់ពេលណាដែលយើងរស់នៅក្នុងសង្គមអយុធធរហើយយើងមិនឃើញពេលដែលបងប្អូនបញ្ជូនកូនជូនតាទៅកូនចៅនឹងប្រាប់បងប្អូនថាម៉ែឯងអូឯងនេះរស់នៅនេះភាពអយុធធរពេញបន្ទប់របស់ប៉ាន់ម៉ែអូមើលមិនឃើញមើលមិនឃើញអានឹងជាទុកកំផុនណារឿងនឹងសោះនៅពេលនិយាយថាតើប្រជាជនយើងនឹងគឺថាមានការកម្រិតអប់រំទាបហើយការយល់ដឹងវាទាបស្អីទាបឯហ្នឹងគឺរឿងវាស៊ីសងតើគេហៅថាខាងរដ្ឋបាលយួនគេទុកឲ្យខ្មែរក្រមនៅក្រោយហើយបើតាម target goal down ទីទិសដៅទី2គេហៅ goal number 2ហ្នឹងអា zero hunger ហ្នឹងបំបត្តិនោះភាពអត់ឃ្លានហ្នឹងដូចខ្ញុំសារបន្តិចហើយខ្ញុំនិយាយមកសំរួលគុំនេះចំណុចទី1ដែលយើងនិយាយដឹងស្រាប់ហើយថាមនុស្សគ្រប់រូបទាំងអស់គឺតើទទួលបាននូវអាហាររូបធម្មគ្រប់សពយ៉ាងនៅឆ្នាំបដាច់ឆ្នាំ2030ហ្នឹងអាហ្នឹងគេហៅថា target ទី1ទិសដៅទី1តើទិសដៅទី2គេនិយាយសកត់ធ្ងន់ដូចខ្ញុំលើកឡើងមិញថាស្ត្រីមានទីពោះក្តីស្ត្រីជំទង់តែជំទង់ហើយដែលហើយស្ត្រីដែលអាចផ្ដាល់នៅទៅដោះគោអុយកូនបានអាហ្នឹងចំណុចទី2ក្នុងទិសដៅទី2នៃគោលការណ៍ទី2ហ្នឹងនៅបណ្ដាឆ្នាំ2025ហ្នឹងគឺហៅថា internationally agree targets គេចង់និយាយថាត្រឹមបណ្ដាឆ្នាំ2025ហ្នឹងគឺថាស្ត្រីជំទង់ស្ត្រីមានទីពោះកុមារភាពកុមារក្រមអាយុ5ឆ្នាំគឺដាច់ខាតដោយសារកិច្ចសហប្រតិបត្តិការការ internationally agreed target ហ្នឹងអាទិដៅដែលគេសម្រេចសច្ចាដល់សច្ចាបានការយល់ព្រមជាលក្ខណៈអន្តរជាតិហ្នឹងគឺដាច់ខាតប្រទេសណាក៏ដោយនៅលើពិភពលោកកុមារភាពក្រមអាយុ5ឆ្នាំមនុស្សស្ត្រីមានទេពោះនិងស្ត្រីជំទង់និងគេនិយាយទៅដល់ស្ត្រីក៏ហៅថាផ្ដាល់នៅទៅដោះឲ្យកូនទៀតដូច្នេះត្រឹមតែ25ហ្នឹងគេមិនចង់ឲ្យឃើញជនជាតិដើមក្ដីជនជាតិមិនមែនជាជនជាតិដើមក្ដីតំបន់ក្រីក្រនៅជុំវិញពិភពលោកហ្នឹងគឺត្រូវប្រទេសនោះតើតេកខែប្រទេសហ្នឹងត្រូវតើរៀបចំគោលនយោបាយរបស់ខ្លួនយ៉ាងម៉េចដើម្បីឆ្លើយតបទៅតាមតម្រូវការរបស់អន្តរជាតិដែលជាលក្ខណៈអន្តរជាតិដែលគេអាក្រីដែលគេកហៅថាយល់ព្រមនៅអា target ហ្នឹងដូច្នេះចំណុចដែលតាំងលើកឡើងក្តីឬក៏ចំណុចដទៃទៀតដែលថានៅក្នុងហ្នឹងយើងចង់និយាយដល់សិច្ចនីកោទី1ទី2ទី3ទី4យើងតនិយាយ4ចំណុចពីពួកអីអាសិច្ចនីកោមានដល់14បើ target មានដល់17អត់8ដូច្នេះអាសិច្ចនីកោយើងតនិយាយមីមីងខ្ញុំនិយាយទី1នេះគឺថាវិសាលភាពនៃការកង្វះអាហាររូបធម្មហើយវិសាលភាពនៃការកហៅថាអសន្តិសុខស្បៀងអាហារទី3វិសាលភាពនៃការរាំងខ្ទប់ការមិនជឿនលឿនការមិនបានធ្វើអភិវឌ្ឍដើម្បីឆ្លើយតបទៅតម្រូវការ
ដែលដែលក្នុងនោះតម្រូវការដែលដែលគេហៅថាអង្គការសិទ្ធិមនុស្សអង្គការសុខភាពលើពិភពលោកហ្នឹងគេបាននិយាយអំពីច្បាប់ចំណិតជីងអំពីគេហៅថាកូម៉ាដែលនៅក្រមអាយុ5ឆ្នាំហ្នឹងខ្ញុំនិយាយមិញហើយហ្នឹងហើយវិសាលភាពកន្លែងទី4នេះវិសាលភាពនៃគេហៅថាភាពកង្វះអាហារូបត្ថម្ភដូច្នេះហ្នឹងភាពកង្វះអាហារូបត្ថម្ភហ្នឹងវាពឹងផ្អែកទៅលើឱកាសអំណះអំណាងលើអង្គការសុខភាពអង្គការសុខភាពលើពិភពលោកហ្នឹងគេបានអំណះអំណាងយ៉ាងហ្នឹងដូច្នេះចង់មិនចង់អីគោលការណ៍សិទ្ធិមនុស្សក្តីគោលការណ៍អភិវឌ្ឍប្រកបដោយជារិទ្ធភាពហ្នឹងក្តីគឺគេច្បាច់យកនៅចំណុចកាហៅថាសិទ្ធិមនុស្សចំណុចនៅកត្តាសញ្ញារបស់អង្គការជាតិហ្នឹងគេដើម្បីគេឆ្លប់បញ្ចាំងអាហ្នឹងដូច្នេះខ្ញុំឲ្យនឹងខ្ញុំឲ្យតាំងអានហ្នឹងតិចដើម្បីខ្ញុំឆ្លើយសំណួរបងតគុណតាំងអានទី25កាហៅថាសេចក្តីប្រកាសជាទូទៅស្ដីអំពីសិទ្ធិមនុស្សមេត្រាទី5តើជួយអានខ្ញុំហ្នឹងហើយតើតួនជាមួយនឹងការអភិវឌ្ឍប្រកបដោយចីរភាពចំណុចទី2ដែលយើងនិយាយអំពីថាការបំបត្តិទៅភាពស្រែកឃ្លានហ្នឹងវាដោយសារគេច្បាច់យកនៅមេត្រាទី25ដែលអង្គការសហជីវជាតិហ្នឹងបានសម្រេចដាក់នៅក្នុងសិទ្ធិមនុស្សហ្នឹងដែលចេញពីឆ្នាំ1948ហ្នឹងគឺថាចំណុចទីមេត្រាទី25ហ្នឹងវាចែកជាជា2ចំណុចទី1ខ្ញុំអានជាភាសាអង់គ្លេសទាំងអស់ណាហើយចាំឲ្យរិនហ្នឹងគឺថាវេកញែកចំណុចទាំងអស់ហ្នឹងចំណុចហ្នឹងវាអត់ខុសពីយើងវេកញែកហើយទេវាតែកតួងជាមួយនឹងការរស់នៅជីវភាពរស់នៅប្រចាំថ្ងៃហ្នឹងគឺថាទី1 everyone has the right to a standard living equity for a health and well-beingof himself and of his family including food clothing housing and medicare and necessary social services and the right to security in the event of employment sickness disability widowhood old age of order age oflivelihood in circumstances beyond his control អញ្ចឹងអញ្ចឹងចំណុចទី1ចំណុចទី2 motherhood and childhood are entitled to special care and assistance all children whether born in or out of wedlock shall enjoy the same social protectionចំណុចទី1ដែលយើងលើកឡើងអញ្ចឹងហើយនឹងឲ្យរឿងរ៉ាយរ៉ាប់ថាវាតាក់ទងជាមួយនឹងក្រុមគ្រួសារយើងទាំងអស់តាក់ទងជាមួយនឹងមហោបាហាចំណៃអាហារសម្លៀកបំពាក់ការរស់នៅមានតែសំបែងមានឆ្នាំសង្កោមានការបំពេញយកតាប់ផៃក្នុងសហគមន៍ហ្នឹងគឺថាតាក់ទងជាមួយនឹងសុខភាពជាមួយនឹងអាហាររូបត្ថម្ភជាដើមហ្នឹងចំណុចទី1ចំណុចទី2ហ្នឹងដូចយើងលើកឡើងអញ្ចឹងថាទោះលមានការយកចាត់ទុកដាក់ពីរដ្ឋាភិបាលហ្នឹងដើម្បីឲ្យកូនកើតមកហ្នឹងមានអាហារប្រព័ន្ធហ្នឹងគ្រប់លក្ខណៈជាស្តង់ដារទៅតាមសេចក្តីប្រកាសហ្នឹងរិនជួយបកស្រាយបន្តនឹងតាក់ទងជាមួយនឹងសិទ្ធិមនុស្សដែលចែងនៅក្នុងមាត្រាទី25ហើយសូត្រមួយទៀតសូត្រមាត្រាមួយទៀតមាត្រាមួយទៀតតាក់ទងជាមួយនឹង11មាត្រាទី11សិទ្ធិអំពីគេហៅថាកត្តាសញ្ញាកត្តាសញ្ញាអំពីសិទ្ធិដែលគេសេដ្ឋកិច្ចសង្គមកិច្ច
នឹងវប្បធម៌នឹងវប្បធម៌ហ្នឹងហើយមាត្រាទី11អញ្ចឹងមាត្រាទី11ហ្នឹងក៏វាជាមាត្រាដែលតែកតិនជាមួយនឹងការលើកឡើងរបស់អង្គការសហជីវជាតិស្ដីពីការអភិវឌ្ឍប្រកបដោយជីវភាពទាំងដែរអញ្ចឹង article 11ចែកជាងជា2 ចំណុចតែចំណុចទី1ហ្នឹងមានតែមួយចំណុចទេតែចំពោះចំណុចទី2មានចំណុចទី A និង B អញ្ចឹងខ្ញុំអានជាភាសាអង់គ្លេសហើយនឹងឲ្យរិនជួយបកស្រាយ the first the stakes party to present covenant recognize the rights of everyone to earn equal standards of living for himselfand his family, including adequate food, clothing, and housing, and to the continuous improvement of living conditions. The stakes party will take appropriate steps to ensure the realization of this right, recognizing to his effectand action so important to international cooperation based to free consent. Second, the stakes party to the present covenant recognition the fundamental rights of everyone to be free from hunger should take individually and through international cooperation the measuring includingspecific programs which are needed. A, to improve metals to production, conservation, and distribution for food by making full use of technical of scientific knowledge by disseminating knowledge of the principle on nutrition.And by developing or reforming riparian system in such a way as to achieve the most efficient development on utilization to nutrition resources. B, taking into account the problems of both food importing and food exporting countries to ensureequitable distribution the world food supplies in relation to need it អញ្ចឹងចំណុចដែលតាក់ទងជាមួយនឹងសេចក្តីប្រកាសហ្នឹងនៅមាត្រាទី11ហ្នឹងយើងមានពីរចំណុចហ្នឹងគឺថាវាមិនខុសពីសេចក្តីប្រកាសស្ដីពីសិទ្ធិមនុស្សហ្នឹងទេវាដូចតែគ្នាទេនិយាយអំពីការតំណាក់តំណងsupply នៅអាហារូបត្ថម្ភទាំងអស់ហ្នឹងទាល់តែមានស្តង់ដាតំណាក់តំណងសហកិច្ចសហប្រតិបត្តិការដឹកជញ្ជូនជីងចូលអីជាដើមហ្នឹងវាតែកតួនជាមួយនឹងមាត្រាទាំង2ហ្នឹងរបស់សេចក្តីប្រកាសនិយាយអំពីសិទ្ធិមនុស្សហើយក៏និយាយអំពីតែកតួនជាមួយនឹងeconomic social ហើយនឹង cultural right ហ្នឹងដែរអញ្ចឹងរិនបកស្រាយបន្តមានអីខ្វះខាតហ្នឹងហើយហ្នឹងដោយបងប្អូនដឹងស្រាប់ហើយថាគោលការណ៍ទី2គេហៅថា zero hunger ហ្នឹងវាពាក់ព័ន្ធនឹងមាត្រាទី25នៃសេចក្តីប្រកាសនៃទូតស្តីអំពីសិទ្ធិមនុស្សគឺបញ្ជាក់ពាក់ព័ន្ធហ្នឹងហើយសួរថាតើ
ប្រទេសអស់ទៅហ្នឹងសួរថាតើមានការតាប់កាច់អត់បើយើងនិយាយពីការតាប់កាច់ការតាប់កាច់ទី1គឺបញ្ចប់ពាក់ព័ន្ធកាហៅថាអាលីកូបាញ់ឌិញហ្នឹងគឺតង់នឹងកតកសញ្ញាណាកតកសញ្ញាស្ដីអំពីកាហៅថាកតកសញ្ញាអន្តរជាតិស្ដីអំពីសិទ្ធិកាហៅសេដ្ឋកិច្ចសង្គមគិច្ចនិងបព្វធរអាហ្នឹងជាចប់ការតាប់កាច់ប្រទេសតើធ្វើប៉ុន្តែសេចក្តីប្រកាសរបស់អង្គការសហជាតិជាទូទៅស្ដីអំពីសិទ្ធិមនុស្សហ្នឹងអាសួរថាអាហ្នឹងប្រទេសជាតិនីមួយៗហ្នឹងត្រូវតែគោរពទេថាត្រូវតែគោរពប៉ុន្តែវាអត់ចប់ការតាកិច្ចមែនប៉ះតោតែគ្រប់វោពុះវាជាសិទ្ធិមនុស្សអន្តរជាតិដែលជាគោលការណ៍របស់អន្តរជាតិទោះបីចង់មិនចង់ប្រទេសនោះគឺតោតែគ្រប់នៅអាគោលការណ៍ទាំងហ្នឹងដូច្នេះដូចតាំងលើកឡើងមេត្រាទី25ក្តីនិងមេត្រាទី11ក្តីដែលគេច្បាស់ជីងហ្នឹងមួយសេចក្តីប្រកាសរបស់អង្គការសិទ្ធិស្តីអំពីសិទ្ធិមនុស្សហ្នឹងអានឹងជាសេចក្តីប្រកាសជាគោលការណ៍អន្តរជាតិដល់កតការអន្តរជាតិស្តីអំពីសិទ្ធិសេដ្ឋកិច្ចសង្គមគិច្ចនិងបព្វធរហ្នឹងដែលតាំងបានសូត្រមិញហ្នឹងអានឹងចង់មិនចង់អីរដ្ឋាភិបាលហាណូយហ្នឹងបានចុះហត្ថលេខាជាភគីចំពោះកតការសញ្ញានោះហើយកតការសញ្ញានោះចង់មិនចង់អីរដ្ឋាភិបាលវៀតណាមត្រូវតែឆ្លើយតបទៅតាមតម្រូវការរបស់ប្រជាជននៅក្នុងស្រុកឧទាហរណ៍ក្នុងនោះមានប្រជាជនកម្ពុជាក្រមយើងខ្មែរក្រមយើងជាដើមដែលពួកគាត់បើតាមទស្សនៈដែលតាំងបាននិយាយមិញហ្នឹងឃើញថាប្រជាជនយើងហ្នឹងអាញាធរយួរហ្នឹងគេຕົកអបិយនដើរនៅក្រោយលោតប្រជាជននៅតកៃក្រប្រជាជនអត់មានកាហៅថាអាហៅរូបថងគ្រប់គ្រាន់ប្រជាជនសុំបីតតែសំបែងអ្នកខ្លះទៅក៏មានខ្លះទៅក៏អត់ទៅដូចតែនៅតែកាកណ្ដេកណ្ដាច់ចឹងទៅឬផ្នែកសុខភាពអ្នកខ្លះទៅឈឺហើយអត់មានលុយទៅពេលទៀតដូច្នេះអានោះវាជា basic services ហ្នឹងសុំបីតា basic services កាថាមូលដ្ឋានសេវាមូលដ្ឋានដំបូងរបស់ហ្នឹងនេះគឺថាសុំបីតាសេវាដំបូងរបស់ដែលគួរយើងទទួលបានហ្នឹងប៉ុន្តែខ្មែរក្រមអត់បានទទួលហងអាហ្នឹងយើងចង់សរបញ្ជាក់ថាពេលណាដែលយើងនិយាយពីគោលការណ៍ទី2ស្ដីអំពីកាហៅថា zero hunger ហ្នឹងបំបត្តិនៃភាពក្រីក្រហ្នឹងគឺគេចង់ឲ្យប្រជាជនទាំងអស់មិនថាចាស់មិនថាក្មេងមិនថាកុំកាហៅថាមនុស្សមានផ្ទៃពោះមនុស្សពិការភាពគឺតែមនុស្សទាំងអស់នៅក្នុងសង្គមហ្នឹងគឺថាតោតទទួលបាននៅអាហាររូបធម៌ក៏បានគ្រប់គ្រាន់ដូចយើងបានច្បាស់នៅកាហៅថា target ទិសដៅទី1ទី2ហើយនឹងសិជ្ជនាកការចងន់បង្ហាញទី1ទី2ទី3ទី4ហ្នឹងគឺថាតោតប្រទេសនោះតោតគោរពតោតធ្វើយ៉ាងម៉េចឲ្យប្រជាជនរបស់ខ្លួនមានលទ្ធភាពមានអាហារហូបចុកគ្រប់គ្រាន់អាហាររូបធម៌គ្រប់គ្រាន់ដើម្បីអានវិជា basic human right មូលដ្ឋានគ្រឹះអានេះវិជាមូលដ្ឋានរបស់សិទ្ធិមនុស្សហើយយើងមិនចាំបាច់ទេបងប្អូនគិតទៅអាការរស់នៅរបស់បងប្អូនហោះសពថ្ងៃហ្នឹងអានឹងជា basic human right ទាំងអស់អាការរស់នៅដែលខ្វះខាតខ្វះលុយខ្វះកាសគ្មានលុយគ្មានកាសពេលឈឺទៅ
ទៅពេទ្យខ្វះអាហារឧបត្ថម្ភគ្រប់សពបែបយ៉ាងស្ត្រីមានផ្ទៃពោះក្តីស្ត្រីចំតង់ក្តីពួកគាត់អត់មានកហៅថានៅការស្កេមស្គងអាស្គមឬក៏អត់មានអាហារឧបត្ថម្ភគ្រប់គ្រាន់ហូបចុកគ្រប់គ្រាន់អានឹងហើយវាជា3 system រ៉ៃអានឹងហើយជាមូលដ្ឋាននៃសិទ្ធិមនុស្សយើងតតយល់អាការរបស់បងយើងនឹងគឺវាពាក់ព័ន្ធសិទ្ធិមនុស្សដូច្នេះហាក់បានអ្នកប្រាជ្ញទាំងឡាយហ្នឹងគេចែងនៅកាហេតុគោលការណ៍ពិវត្តអភិវឌ្ឍប្រកបដោយជីវភាពហ្នឹងគឺគេមានគេច្បាច់យកនៅគោលការណ៍សិទ្ធិមនុស្សនឹងគោលការណ៍កតកាសញ្ញាទាំងឡាយដែលប្រទេសគេភាក់គីហ្នឹងដែលចុះហត្ថលេខាហ្នឹងគេយកអាហ្នឹងច្បាច់ហ្នឹងជីងមកដូចតាំងបានសូត្រហើយមិញហ្នឹងអាហ្នឹងជាគោលការណ៍តែគេប្រកាសអន់ស្ដីអំពីសិទ្ធិមនុស្សក្តីនឹងកាត់កាសញ្ញាអាហ្នឹងវាចោះប៉ះប៉ុនទៅអស់ដូច្នេះបើយើងនិយាយពីការរស់របស់បងប្អូនហើយថ្ងៃហ្នឹងគឺវាចោះប៉ះប៉ុនសិទ្ធិមនុស្សរបស់ឯងសិទ្ធិមនុស្សគឺបើនៅរីកដោះដាល់ជុំវិញយើងទាំងអស់ប៉ុន្តែយើងត្រូវការអាទស្សនៈមួយមើលឲ្យឃើញអាហ្នឹងដូច្នេះទស្សនៈដែលបងប្អូនមើលមិនឃើញគឺទៅដូចជាឡៅបងប្អូនថាខ្ញុំមិនទេថានៅភូមិស្រុកខ្មែរក៏មិនសំខាន់អ្នកខ្លះតោដូចតាំងក្តីដែលគុណបានលើកឡើងហើយនៅភូមិស្រុកខ្លះម៉ែអោទៅធ្វើការនៅពេងកោះហើយទុកចៅហ្នឹងឲ្យតាយាយមើលហើយតាយាយមើលហ្នឹងទៅជួនគាត់ចាស់ធម្មតាមនុស្សចាស់មនុស្សក្មេងចូលនៅក្នុងកាហៅថា vulnerable group មនុស្សដែលងាយរងគ្រោះមនុស្សដែលងាយរងគ្រោះគឺមនុស្សកុមារណាឯងហើយនឹងភាពកាហៅថាពិតប្រតិចារកណាស់ចាស់ទុំហ្នឹងគាត់ភាពចាស់ទុំហ្នឹងឯងហើយភាពតន់ខ្សោយទៀតអានេះគេថាភាពតន់ខ្សោយអាចអស់ទៅនឹងអានឹងវាជាសិទ្ធិមនុស្សទាំងអស់បងប្អូនតើឲ្យយើងយល់អានឹងទៀតយល់អាគេថាមនុស្សងាយរងគ្រោះហ្នឹងអានឹងវាជាសិទ្ធិមនុស្សបើសិនជារដ្ឋដែលគ្រប់គ្រងនៅតំបន់ដែលយើងរស់នៅហើយគេមិនយកចិត្តទុកដាក់ដល់កុមារភាពរបស់យើងមិនយកចិត្តទុកដាក់ជនពិការមិនយកចិត្តទុកដាក់មនុស្សអត់ការងារធ្វើມັນយកចិត្តទុកដាក់មនុស្សចាស់ជរាដូច្នេះចង់មិនចង់អីប្រទេសនោះគឺថាខ្វះការទំនួលខុសត្រូវចំពោះការតាប់កិច្ចរបស់ខ្លួនសញ្ញេចោះហត្ថលេខាហងហើយនឹងចំពោះការតាប់កិច្ចជាអន្តរជាតិបីពោះសេចក្តីប្រកាសអន្តរជាតិវាជាសេចក្តីប្រកាសសកលវាជាគោលការណ៍អន្តរជាតិចង់មិនចង់ប្រទេសនោះត្រូវតែគោរពនូវគោលការណ៍នោះអាហ្នឹងយើងចង់និយាយថ្ងៃហ្នឹងយើងនិយាយចង់តថ្លៃនឹងអស់ច្បាស់ហ្នឹងអាការរស់នោះបងប្អូនក៏ជាសិទ្ធិមនុស្សដែរបងប្អូនមិនមែនថាបងប្អូនដកអង្ហើមហើយសួរថាចុះសិតគេដកអង្ហើមបានសិតគេរស់នៅគេមានផ្ទះវិឡាសិតគេរស់នៅក៏ហៅថាមានឡានជិះសិតគេរស់នៅក៏ហៅថាមានការងារធ្វើជួក្នុងអอฟហ្វិសក្នុងការិយាល័យរបស់រដ្ឋាភិបាលសួរថាតើខ្មែរក៏មានសិតទាំងអត់ទេថាខ្ញុំចម្លើយមកខ្ញុំថាខ្មែរក្រមតតមានអាសិតអស់ទាំងហ្នឹងគឺសិតនៅក្នុងកតកាសញ្ញាដែលអាចថាអញ្ញាធោយួនរដ្ឋាភិបាលយួននឹងចុះហត្ថលេខាហើយនឹងសេចក្តីប្រកាសជាសាធារណៈជាទូទៅស្ដីអំពីសិទ្ធិមនុស្សគឺចង់មិនចង់អញ្ញាធោយួនត្រូវតែគ្រប់ហើយប៉ុន្តែខ្ញុំសំលួរដែលធំបំផុតដែលខ្ញុំសួរថាតើខ្មែរក្រមនៅក្នុងភូមិសក់របស់យើងហ្នឹងក្នុងភូមិនីមួយៗហ្នឹងតើមានប្រមាណអ្នកដែលទៅធ្វើការឲ្យរដ្ឋតង្គុយនៅក្នុងកាហៅយ៉ាងប្រងបងប្អូនការិយាល័យហ្នឹងបងប្អូនតើបងប្អូនមានប្រមាណអ្នកតង្គុយហ្នឹងហើយប្រ
្រឹមឡើងចងខ្សែការ៉ាបាត់នេះអាខ្សែអាណិចហាយការ៉ាបាត់នេះតោងតង្គុយអភិសហើយបងពូប្រមាណអ្នកទៅបើកឡានកង់4ទៅធ្វើការបើកឡានកង់4ទៅធ្វើដំណើរសេចក្តីហើយតើបងពូប្រមាណអ្នកនៅក្នុងភូមិស្រុកយើងមានលទ្ធភាពបញ្ជូនកូនចៅឲ្យយើងទៅរៀនសូត្រតើប្រមាណអ្នកបើសិនយើងនិយាយចំណុចអស់ទាំងនេះខ្មែរកម្ពុជាក្រោមយើងគឺជាប្រជាជនមួយអភ័ព្វមហាស្ពតសាដោយសារតែអាជ្ញាធរយួននឹងទុកអុយខ្មែរក្រោមយើងដើរនៅខាងកៅទាំងអស់គេធ្វើឲ្យយើងល្ងង់គេធ្វើយើងឲ្យមិនចេះគេធ្វើយើងសេដ្ឋកិច្ចរបស់យើងដណ្ដាបសេដ្ឋកិច្ចរបស់យើងមិនបានដោយបើសិនតែសេដ្ឋកិច្ចយើងអត់មានហើយយើងមានអត់មានអាហារស្រួលចារូបធម្មគ្រប់សពបែបយ៉ាងហើយខ្ញុំជឿថាការបង្កើនបញ្ញាការអភិវឌ្ឍបញ្ញារបស់ខ្លួនស្អីស្អីរបស់ខ្លួននឹងគឺបើតោកាត់បន្ថយតាមហ្នឹងហើយយើងត្រូវដឹងថាអាការរស់នៅរបស់បងប្អូនហងៃនឹងបើចោពាក់ពន់សិទ្ធិមនុស្សទាំងអស់ខ្ញុំនិយាយម្លឹងខ្ញុំនិយាយហើយថ្ងៃហ្នឹងនិយាយយ៉ាងហ្នឹងថ្ងៃស្អែកខ្ញុំនិយាយទៀតនិយាយរឿងហ្នឹងរហូតដល់បងប្អូននឹងចាប់ចប់បានហើយតោតាតោបើតោតេះចេះទៀមទានៅការខ្វះខាតរបស់បងប្អូនអរហូតទីហោះបងប្អូនក្នុងភូមិស្រុកបើសិនបងប្អូនខ្វះខាតរឿងស្អីមួយជាមួយជាពីប៉ះប៉ល់រឿងការរស់របស់យើងយើងត្រូវទៀមទាអាជ្ញាធរយួននឹងដើម្បីឲ្យឆ្លើយឆ្លើយតបតាមតម្រូវការរបស់បងប្អូនយើងអានេះវាជាប៉ះប៉ល់សិទ្ធិមនុស្សខ្ញុំនិយាយយ៉ាងនេះគឺវាជាប៉ះប៉ល់សិទ្ធិមនុស្សហើយបើអាចំណុចអស់ហ្នឹងតើយើងឃើញអាហ្នឹងច្បាស់បើយើងមិនឃើញអាហ្នឹងទេអាភិបអយុធធរហ្នឹងវានៅជុំវិញខ្លួនបងប្អូនទាំងអស់ហើយភិបអយុធធររបស់ខ្មែរក្រមហ្នឹងវារិចដោះដាលជុំវិញខ្លួនទាំងអស់ដែលបងប្អូនអត់ឃើញទេរឿងហ្នឹងអាហ្នឹងហើយដែលគេធ្វើឲ្យខ្មែរក្រមល្ងង់អាហ្នឹងហើយគេធ្វើឲ្យខ្មែរក្រមយើងគ្មានការរៀនសូត្រអាហ្នឹងហើយដែលគេធ្វើឲ្យខ្មែរយើងអត់មានការរៀនសូត្រពង្រីកនៅទស្សនវិស័យឲ្យបានវិញឆ្ងាយដើម្បីឃើញនៅអភិយុទ្ធធនហ្នឹងបើសិនជាបងប្អូនបានរៀនសូត្រច្រើនសង្គមរបស់យើងបានរៀនសូត្រច្រើនវាកាត់បន្ថយនៅហានិភ័យចំណុចណាដែលខ្ញុំនិយាយថាបើសិនជាបងប្អូនកម្រិតស្តង់ដាកម្រិតការអប់រំរបស់បងប្អូននឹងមានកម្រិតខ្ពស់ហើយតោចកាត់បន្ថយហានិភ័យវិញតើហានិភ័យវាមានកាត់ឡើងនៅចំណុចខ្លះខ្ញុំលើកឧទាហរណ៍ចំណុចហានិភ័យមួយដ៏ធំបំផុតដែលបងប្អូនឃើញហើយមើលមិនឃើញហ្នឹងហើយទី1ឧទាហរណ៍ថាគេចង់ធ្វើកម្រងស្អីមួយហើយគេឃោសនាឲ្យយើងទៅតាមគេណាឃើញទេណាយើងខ្វះការអប់រំយូរខ្វះការសាវជ្រាវហើយយើងឲ្យតែគេឲ្យលុយឲ្យកាសតិចគាត់ព្រោះយើងខ្វះការសាវជ្រាវកម្រិតអប់រំយើងមកទៀតគេឲ្យលុយបន្តិចឲ្យស្គរបន្តិចបិជេងបន្តិចសរងមួយលុយកាសគេចូលមកចែកចង់យើងទៅតាមកាហៅថាសម្ភារអនុយមតិចតួចហ្នឹងមនុស្សខ្វះការអប់រំមើលឃើញអាចចំណុចអស់ហ្នឹងវាទៅជាអស់ចាឃើញទេប៉ុន្តែគេមិនដឹងថាអាចចំណុចហ្នឹងគេយំតិចទៅចាប់យើងដើម្បីបំបត្តិនៅរឿងស្អីមួយទៀតដែលគេចង់បោះយើងគេយើងមិនឃើញអាចចំណុចនោះដែលយើងខ្ញុំចង់និយាយអាចចំណុចដែលអាកំបាំងនៅខាងក្រោយឆាកនៃការកាហៅតាការអោយរបស់យើងហ្នឹងហើយហានិភ័យធំផុតដល់ណាបងប្អូនចាំសម្ដែងឲ្យច្បាស់ខ្មែរយើងតាំងពីកកើតមហានគររហូតមកដល់ប៉ាត់បាត់ដៃប៉ាត់បាត់ដៃបងប្អូនគួរយល់ថា
ខ្មែរយើងអតីតភាពរបស់ខ្មែរយើងទី1គេវាយបំបែកឆ្នាំចោលអស់ហើយអាការអប់រំនេះការសិក្សានេះរៀនសូត្រនេះបើសិនជាបងប្អូនសិក្សាកែរៀនសូត្រហើយ50%ខ្ពស់ខ្ពស់ហើយណាខ្ពស់ថាតែថាឥឡូវមកក្រុមយើងគ្នាយើងធ្វើការស្អីមួយសត្វតែគេមានគេជ្រៀតជ្រែកពីខាងក្រៅមកគេអុយលុយកាសព្រមអាមនុស្សមួយហ្នឹងវាយតបវាយបំបែកមកក្រុមចោលបាត់អា50%មនុស្សដែលមិនចេះដឹងមនុស្សដែលខ្វះការអប់រំនោះ50%ហ្នឹងឃើញទីផុតបាត់មានអ្នកណាវ៉ៃយើងណាអាគ្នាយើងហ្នឹងគេលូកចូលមកដល់គាត់គេលូកចូលមកគេឲ្យបិជេងស្កលលុយកាសបន្តិចមកដើម្បីបំផ្លាញបំផ្លាញឲ្យយើងមិនយល់អាហ្នឹងអាពពមនុស្សដែលមិនខ្វះការអប់រំគឺវត្តថាអាលៀបស្កាតោធំហើយ50%កាលហ្នឹងឃើញដូច្នេះអា50%ទោះកំហុសនៃការរៀនសូត្រតិចតូចហ្នឹងវាទោះកំហុសធំណាស់បងប្អូនជាទោះកំហុសឈុំនៅប្រវត្តិសាស្ត្ររបស់យើងតាំងពីមហានគររហូតមកដល់ប៉ុណ្ណឹងដល់ប៉ុណ្ណាដែរទឹកដែរយើងអានេះជាកំហុសមួយខ្ញុំមិនបន្ទោសចិត្តសាស្ត្រយើងទេប៉ុន្តែអានេះវាជាការខ្វះខាតរបស់ចិត្តសាស្ត្រយើងតស៊ូបដូរផ្ដាច់តដឹងថាទឹកដីនោះគឺជាជីវិតរបស់បងប្អូនណាបើសិនជាទឹកដីនោះអត់មានទឹកដីទេបងប្អូនអត់មានជីវិតទេពេលណាខ្ញុំនិយាយជីវិតគឺខ្ញុំចង់និយាយថាជាចំណាត់ណាសិទ្ធសេរីភាពការរស់នៅរបស់បងប្អូនសិទ្ធធ្វើអ្វីគ្រប់សកម្មយ៉ាងសិទ្ធស្វ័យភាពរបស់បងប្អូនការធ្វើសាសនាក្តីការធ្វើរស់ស៊ីធ្វើការក្តីរដ្ឋការក្តីអាហ្នឹងវាចាត់ថាជាជីវិតរស់នៅបុហុមពតទៅដល់ច្បាប់អន្តរជាតិនឹងហើយចោះសួរថាបើសិនជាយើងត្រឹមតែឮសូការឃោសនាបន្តិចតូចអញ្ចឹងមួយជុំពីរហើយនាំមកឈូតតាមគ្នាទៅអាហ្នឹងចង់មិនចង់អីស្អីក៏ដោយយើងត្រូវការឲ្យកូនចៅយើងខំប្រឹងរៀនសូត្រពេលណាបងប្អូនឲ្យកូនចៅខំប្រឹងរៀនសូត្រហើយភាពអយុត្តិធម៌វានៅចិត្តបងប្អូនបង្កាយហ្មងមិនចាំបាច់ខ្ញុំប្រាប់បងប្អូននេះពេលណាបើសិនបងប្អូនបញ្ជូនឲ្យបងប្អូនឡើងថាអើសង្គមរបស់យើងឲ្យបានជឿនលឿនទៅឲ្យបានធំត្រាងដោយសារប្រជាពលរដ្ឋអពុំខ្ពស់ទេគុណខ្ញុំឧទាហរណ៍ប្រទេសយុរ៉ុបជាប្រទេសគឺប្រទេសអូស្ត្រាលីប្រទេសអូស្ត្រាលីសង្ហបុរីអីសង្ហបុរីក្តីជប៉ុនក្តីកូរ៉េបងក្តីប្រជាពលរដ្ឋគេមានសិទ្ធិហើយការអពុំរបស់គេវាខ្ពស់បើការអពុំរបស់គេវាខ្ពស់ធម្មតាមនុស្សមានការអពុំចិត្តនឹងក៏អភិវឌ្ឍទៅតាមអាក៏មានកម្រិតខ្ពស់កម្រិត standard កម្រិតរបស់វាហ្នឹងគឺជុតទៅតាមហ្នឹងហើយដល់ពេលកម្រិតទៅតាមហ្នឹងហើយចូលទៅវាឃើញសារភាពយុទ្ធធរដល់ពេលណាដែលយើងរស់នៅក្នុងសង្គមអយុធហើយយើងមិនឃើញពេលដែលបងប្អូនបញ្ជូនកូនជូនតាទៅកូនចៅនឹងប្រាប់បងប្អូនថាម៉ែឯងអូឯងនេះរស់នៅនេះភាពអយុធធរពេញបន្ទប់របស់ប៉ាន់ម៉ែអូមើលមិនឃើញមើលមិនឃើញអាហ្នឹងជាទុកកំហុសណាយើងមិនអោយដាក់ទុកកំហុសណាទេប៉ុន្តែការខ្វះខាតរបស់បងប្អូនខ្មែរយើងទាំងអស់ជាទូទៅពួកយើងមើលអ្នកប្រាជ្ញរបស់ខ្មែរយើងពិភពតបទេអត្រាអ្នកប្រាជ្ញអត្រាអ្នកប្រាជ្ញអ្នករៀនប្រជាជនយើងរៀនសូត្រវាកម្រិតទៀតណាអាកម្រិតទៀតនោះហាក់និភ័យខ្ពស់វាកាហៅថាវាមានកាហៅថាចំណិតកាហៅមានវាមានតុល្យភាពផលបើថាកម្រិតអប់រំប្រទេសជាតិវាទៀតហានភ័យនេះបើតោះខ្ពស់ទៅវិញវាដូចញៀនអញ្ចឹងញៀនវាតោះតែធន់មកខាង
អត់ទៅបះមកខាងហ្នឹងហើយអាបះហ្នឹងហ៎អាធ្ងន់នេះខ្ញុំចង់និយាយថាបើសិនកម្រិតអប់រំរបស់ប្រជាជនយើងវាចោលវាមានតម្ងន់វាចោលបើការអប់រំរបស់យើងហានិភ័យយើងបន្តិចហានិភ័យបន្តិចបែកពោះកម្រិតអប់រំរបស់ប្រជាជនมันអាចណាមកបោកប្រឆោតបានហ្នឹងហើយបើសិនជនមួយណាដែលមកឃោសនារឿងស្អីមួយក៏ដោយហើយប្រជាជនដែលមានការសិក្សាអប់រំបែបនេះខ្ពស់ប្រជាជននោះគិតជាមានទស្សនៈវិស័យខ្ពស់มันអាចបោកប្រឆោតហើយអត់មានហានិភ័យខ្ពស់ទៀតឃើញទេដូច្នេះខ្ញុំនិយាយតែមួយម៉ាត់បើសិនជាបងប្អូនចង់ឲ្យមានឲ្យខ្មែរនៅគ្រប់ទីកន្លែងឲ្យកាត់បន្ថយហានិភ័យសម្រាប់គោលការណ៍ស្អីក៏សិទ្ធិមនុស្សគោលការណ៍អប់រំគោលការណ៍ខ្ញុំមិនដឹងថាគោលការណ៍ស្អីទេបើសិនចង់ឲ្យបងប្អូនចង់កាត់បន្ថយនៅហានិភ័យគ្រោះថ្នាក់ដល់ស្រុកទេសរបស់យើងបងប្អូនតើតើធ្វើការតស៊ូឡើងខំប្រឹងរៀនខំប្រឹងបញ្ជូនកូនវិញ្ញាតបីយើងម៉ែអូនក្រទៅហើយយើងនៅថាក្រទៅហើយក្រធ្វើម៉េចទៅស៊ីស្រួលគេក៏បានដើម្បីយកបញ្ជូនកូនទៅរៀនមហាវិទ្យាល័យបើបានបើសិនជាខ្ញុំនិយាយថាបើសិនប្រទេសកម្ពុជាយើងក្តីនៅកម្ពុជាក្រមយើងក្តីបើសិនជាបងប្អូនយើងកូនចៅយើងទាំងចំនួនក្រោយហ្នឹងក្នុង10នាក់រាប់ឲ្យបានតែ7នាក់ចូលមហាវិទ្យាល័យសុខទេសរបស់យើងរីកចម្រើនបានសុខសានត្រានរីកចម្រើនទកំសកើដូចជាសុខកាហៅថាសិង្ហបុរីជប៉ុនកូរ៉េខាងត្បូងអាស៊ីដូចប្រទេសអាស៊ីដែលជាគំរូ3ហ្នឹងគឺយើងគួរសិក្សាអាហ្នឹងជាអនុសាសន៍របស់ខ្ញុំចង់អនុសាសន៍របស់ខ្ញុំចំពោះបងប្អូនប្រជាជាតិទាំងអស់យើងក្រលបាក់យ៉ាងម៉េចក៏ដោយយើងត្រូវតែខំប៉ាំងតស៊ូរៀនសូត្រឡើងហើយបងប្អូនចង់បង្ខើញពលឺអយុធធរហ្នឹងបងប្អូនឃើញហ៎ឃើញតាមច្រកដែលបងប្អូនបញ្ជូនបងកូនចៅទៅរៀនសូត្រអាហ្នឹងជាចំណុចមួយដែលភាពអយុធធរបើកនៅប្រទេសបាក់នៅចាក់គូវិស័យឃើញមកភាពអយុធធននឹងបាត់ហើយដូច្នេះយើងចង់មិនចង់ឲ្យសំទោសខ្ញុំនិយាយឲ្យរឿងពាក់ព័ន្ធរឿងការរណោក៏វាពាក់ព័ន្ធរឿងការអប់រំវាពាក់ព័ន្ធទាំងអស់ព្រោះអាការកែក្របរបស់យើងនេះយើងមិនចេះតស៊ូណាយើងប្រជាជនយើងនៅក្នុងស្រុកកម្ពុជាក្រមយើងអត់មានការហៅថានិយាយស្អីអំពីការហៅថាអ្វីទៅដែលជាមូលដ្ឋាននៃសិទ្ធិមនុស្សរបស់ខ្លួនគ្នាគឺមិនយល់ហើយខ្ញុំក៏មិនទោសបងប្អូនក្នុងស្រុកដែររឿងដែលបងប្អូនយ៉ាងនេះក៏សង្គមជាតិមាតុភូមិរបស់យើងសកទេសរបស់យើងត្រូវអាណានិគមមួយគេមកចន់ឈ្លីយ៉ាងហើយធម្មតាតែគេមកចន់ឈ្លីហើយគេមិនចង់ឲ្យបងប្អូនយើងឃើញពន្លឺនៅយុទ្ធធរណាទាំងអស់ដោយកាត់ពន្លឺវប់យុទ្ធធររបស់យើងចោលហ្នឹងគឺតើឲ្យធ្វើឲ្យបងប្អូនក្រីក្រត្រូវកណាមនុស្សយើងកណាមានភាពក្រីក្រហើយបងប្អូនមិនអាចបញ្ជូនកូនចៅទៅរៀនសូត្របានទេតែបើសិនជាបងប្អូនមានបានស៊ីហើយបញ្ជូនកូនចៅទៅរៀនសូត្រទៀតខ្ញុំជឿថាភាពអយុត្តិធម៌ដែលអាញាធរយួនបានមកធ្វើមកលើដែនដីកម្ពុជាក្រមយើងខ្ញុំជឿថាបងប្អូនបើកភ្នែកឃើញហើយតស៊ូតាមនោះគ្នាខ្ញុំមិនចាំបាច់និយាយប្រាប់ឲ្យរឿងហ្នឹងគឺជិញដោយការតស៊ូរបស់គ្រូឯងដូចយ៉ាងសូមបញ្ចប់ទៅ